ូមគោរពបងប្អូនសាជាថ្មីម្ដងទៀតក្នុងឱកាសចុងក្រោយនេះខ្ញុំចង់និយាយអំពីរឿងការមើលកម្ពីរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងរបៀបនៃការទាញយកបញ្ញាអត្ថប្រយោជន៍អំពីការអានមេរៀនរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងបងប្អូនត្រូវមានរបៀបនៃការក្រេបជញ្ជក់ក្នុងការអានមិនត្រឹមតែពីគម្ពីររបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងទេសូម្បីតែសភៅអ្វីក៏ដោយបងប្អូនកាលណាបងប្អូនមើលដោយគ្មានការសន្និដ្ឋាននោះមិនមែននោះបងប្អូនមិនអាចទាញប្រយោជន៍អំពីការអាននោះឡើយអានសភៅអីក៏ដោយស្ដាប់គេនិយាយក៏ដោយតើបងប្អូនទាញការសន្និដ្ឋានមិនបានការស្ដាប់នោះការអាននោះមិនចាត់ទុកជាមានប្រយោជន៍ឡើយអានក៏ដោយស្ដាប់ក៏ដោយស្ដាប់ទៅស្ដាប់ទៅស្ដាប់ទៅអាចធ្វើសេចក្តីសន្និដ្ឋានថាខុសហ่ะខុសហ่ะនិយាយនឹងខុសហ่ะស្ដាប់ស្ដាប់ទៅអានអានទៅធ្វើសេចក្តីសន្និដ្ឋានថាអូត្រូវហ่ะត្រូវហ่ะអញ្ចឹងត្រូវអញ្ចឹងត្រូវមានហេតុមានផលព្រះសម្មាសម្ពុទ្ធណាពេលដែលលោកសំដែងទៅកាន់បុគ្គលដែលមកកាន់សំណាក់របស់ព្រះអង្គលោកប្រាប់ថាតថាគតមិនបានហៅអ្នកមកជឿឡើយមកស្ដាប់មកគិតមកត្រិះរិះមកពិចារណាបើឃើញថាកន្លែងណាមួយមិនច្បាស់លាស់មានការសង្ស័យត្រូវសួរការសំដែងធម៌របស់តថាគតមិនត្រូវຕົកឲ្យមានការសង្ស័យឡើយតថាគតបង្រៀនអ្នកនៅអ្វីដែលតថាគតត្រាស់ដឹងរហូតដល់អ្នកឃើញដោយតថាគតដែរដែលហៅថាសទ្ធាជ្រះថ្លាដល់ពេលឥឡូវគេបកប្រែថាសទ្ធាប្រែថាជឿសុខខុសដោយត្រូវដោយជឿសុខហើយជឿថាមានព្រះដ៏អត់ហើយជឿថាមាននរកប្រែតអត់បងប្អូនព្រះសម្មាសម្ពុទ្ធលោកគង់នៅម្លេះទល់ពីមុខយើងលោកប្រាប់ថាតថាគតមិនបានហៅអ្នកមកជឿទេមកស្ដាប់មកគិតមកត្រិះរិះមកពិចារណាបើឃើញថារឿងណាមិនច្បាស់លាស់សួរឲ្យអស់សេចក្តីសង្ស័យអស់វិជ្ជាកឆាហៅថាសទ្ធាជ្រះថ្លាសទ្ធាដូចពន្លឺភ្លើងអញ្ចឹងបងប្អូនកាលណាពន្លឺរត់ចោលមករត់ចូលមកវឹបភាពងងឹតនឹងរត់ទៅហ្មងអាជឿដូចភាពងងឹតអញ្ចឹងបងប្អូនអាភាពងងឹតនឹងវាមិនដែលនៅជាមួយពន្លឺបានទេអាពីរហ្នឹងអត់នៅចូលគ្នាបានទេហ្មងតើមានងងឹតគឺអត់មានភ្លឺតើមានភ្លឺគឺអត់មានងងឹតតើគិតទៅឃើញថាអឺអាចឹងមែនអាងឹតរត់ចេញទៅអាជំនឿរត់ចេញទៅតឹងហើយដែលសាសនាគេខឹងពុទ្ធណាស់ត្រង់ថាគេជឿអញ្ចឹងហើយដល់ពុទ្ធលោកពយលឲ្យកើតសទ្ធាទៅវាដាច់អស់ទៅអាជំនឿនោះណាស់ក្នុងសាសនាមួយគេក្តៅកាហាយពុទ្ធពួកដាច់លៀបគេយើងសពថ្ងៃទៅតាមលំអានរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបានអាចោថងយាមក្តៅណាស់នរកប្រេតនោះណាចឹងបានខ្ញុំនិយាយថាការពន្យល់របស់យើងផ្ដល់ឱកាសឲ្យសត្វដែលមានឧបនិស្ស័យអ្នកខ្លះកំណើតកើតមកក៏បជ្រុយត្រូវគេបោកបជ្រុយគូតគាត់ហ្នឹងត្រូវគេបោកយើងពន្យល់លំអិតបងប្អូនគួរតែគាត់ស្ដាប់បានព្រោះជាប្រយោជន៍របស់គាត់គាត់ស្ដាប់បានឲ្យគេបោកទៅថាបានអញ្ចឹងឧបនិស្ស័យត្រូវគេបោកកាយគូតត្រូវគេបោកកុំថាពីណាបងប្អូនជួនកាលម៉ែយើងជួកាឪយើងជួកាបងយើងកាយគាត់ត្រូវគេបោកកុំថាត្រឹមយើងព្រះសម្មាសម្ពុទ្ធប្រោសឪក្មេកឯងរួចផងបយលមិនបានបងប្អូនលូកតមាត់មិនបានពីណានិយាយអីកុំស្ដាប់ឯងទើសទៅរឿងអីបងប្អូនទើសរឿងអញការកូនឲ្យស្ដាច់ហ្នឹង
រួចហើយមិនព្រមធ្វើស្ដេចទៅនៅក្នុងព្រៃគាត់បើទៅណាអញការកូនស្រីអញឲ្យទៅធ្វើប្រពន្ធស្ដេចរួចមិនបានធ្វើស្ដេចទៅនៅក្នុងព្រៃនេះមិននិយាយច្រើនទេតែប៉ុណ្ណឹងកុំនិយាយមួយអញអពុកក្មេករបស់ព្រះសម្មាសម្ពុទ្ធប្រោះមិនបានទាំងនឹងបងប្អូនប្រោះមិនបានគិតមកគឺនៅតែត្រង់នឹងហ្មងកុំមកនិយាយអ្នកនយោបាយណាគិតប្រយោជន៍ផ្ទាល់ខ្លួនអាណាប្រឹងហើយវាមិនគិតប្រយោជន៍ផ្ទាល់ខ្លួនទេអាណាធ្វើបន់ឲ្យមិនបានអញធ្វើទេគាត់នៅតែនឹងបងប្អូនឈប់ឈប់ឈប់គេហៅតថិបិទមុខផ្កាប់ជាប់ហ្មងណាផ្ងាមិនរួចកុំថាយើងបងប្អូនព្រះសម្មាសម្ពុទ្ធក៏ទៅមិនរួចដែរអញ្ចឹងបានខ្ញុំប្រើពាក្យថាផ្ដល់ឱកាសឲ្យសត្វដែលមានឧបនិស្ស័យដើម្បីផ្ដល់ឱកាសឲ្យខ្លួនគេស្វែងយល់អំពីការពិតបងប្អូនមើលកម្ពីថាកម្ពីរបស់ព្រះសម្មាសម្ពុទ្ធចោះប៉ិនបងប្អូនត្រូវច្បាស់លាស់ណាព្រះសម្មាសម្ពុទ្ធអត់ទសេណាអត់សោះអត់មានទសេទេបរិណិព្វានអត់ទសេទេបងប្អូនអត់ទសេទេធម៌មានតែប្រមាណមេតាក់ទងជាមួយនឹងការត្រាស់ដឹងតាក់ទងទៅជាមួយនឹងការត្រាស់ដឹងតែប្រមាណមេអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណវិញ្ញាណបច្ចយានាមរូបังអវិជ្ជាជាហេតុនាំឲ្យកើតសង្ខារណកូនសង្ខារនាំឲ្យជាកើតនាំជាហេតុនាំឲ្យកើតអេបន្តខ្លួនយាយចឹងហើយសោត4នាក់ហៅតែសំខ្លាចអីខ្លាចតែម្នាក់ឯងទៅវិញអញ្ចឹង4នាក់បើព្រមទាំងអស់គ្នាទៅហើយធម៌មានតែប្រមាណមេតាសង្កេយនីទៀងផ្ទាត់ពុទ្ធវចនៈមានតែទៀងផ្ទាត់ពាក្យបព្វះក្រោយប្រពុតប្រណិពានទៅ3ខែមានព្រះអនន្តចូលរួមដែរគាត់បានសរសេរទៀតអត់មានបានសរសេរទៀតកពីនឹងមិនដឹងជាប្រមាណ500ឆ្នាំក្រោយមកបានសរសេរអញ្ចឹងឲ្យច្បាស់កុំឲ្យតែបើកព្លឹបឡើងពាក្យរបស់ព្រះសម្មាសម្ពុទ្ធពាក្យរបស់ព្រះសម្មាសម្ពុទ្ធអត់បានទៅជាប្រយោជន៍អីទេលោកអើយធន់ក្បាលងាប់ហើយ110ក្បាលបរទេសបងប្អូនជាពិសេសអង់គ្លេសវាកាន់សាសនាព្រះពុទ្ធដែរថាកាន់សាសនាព្រះពុទ្ធចោះវាដើរតាមកន្លងរបស់ព្រះសម្មាសម្ពុទ្ធដែរកម្ពីបត្រៃបៃដកមួយក្បាលមួយក្បាលបោះគេមួយក្បាលឯង110ក្បាលព្រះសម្មាសម្ពុទ្ធឥតតសេទេម្ចាស់ថ្លៃអញ្ចឹងពេលមើលបងប្អូនបើមានហេតុផលអាចយល់បានទទួលយកបើមើលឃើញថាមិនសមហេតុមិនសមផលនេះមិនមែនពាក្យបោះព្រះទេនេះនេះមិនមែនពាក្យបោះព្រះទេនេះដូចកន្លែងខ្លះគេថាធ្វើបន់ជាមួយអ្នកមានសិលម្ដងធ្វើបន់ជាមួយអ្នកអត់សិល1000ដងបានស្មើជាមួយនឹងអ្នកមានសិលម្ដងហើយចុះកម្ពីនឹងមិនបានបច្ច្រាស់គ្នាមួយនោះថាទៅវិញថាម៉េចយេធម្មាហេតុបពវិទេសង្ឃហេតុអុសធម៌ទាំងឡាយមនោបពាំងកម្មាធម្មាមានន័យថាបុណ្យនិងបាបកើតឯទ្វាមនុស្សកម្លាំងបុណ្យកម្លាំងបាបកើតឯកម្លាំងចិត្តហើយឲ្យជាឧទាហរណ៍ទៀតកូនកូនមើលនាងការណូងបូជាសពព្រះសម្មាសម្ពុទ្ធគេបូជាផ្កាភ្ញីនោះថាទាំងឡានតថាគតឲ្យឧទាហរណ៍ណាកូនដល់ពេលនាងការណូងឬនាងអណោជានេះអត់មានអីសោះឆ្លេឆ្លាឆ្លេឆ្លាកូនអ្នកក្រចង់បោចង់ទៅបោជាដែរកលេចទៅឃើញការនោមមុខទៀងអូយសបាយចិត្តណាស់បានការនោមមួយទៅគេដែរគេដឹកឡានទាំងអាកាមាស់កានាងការនោមការមួយហ្នឹងត្រេត្រេទៅវាសបាយពេកហ៎ភ្លេចមើលគោគោវត្តងាប់ទៅនិយាយពីនាងការនោមថានាងការនោមកើតទៅទៀតចុះប៉ិនការពិតជីវិតសត្វថ្មីក្រោយនាងការនោមគ្រាន់តែជាឥទ្ធិពលរបស់នាងការនោមឯងសត្វមួយទៀតហ្នឹងកើតមកបងប្អូនទទួលបុណ្យកុសលខ្លាំងណាស់
ហើយចុះផ្កាដងមួយហើយទៅអត់ដល់ទៀតនេះបើពុតលើកឧទាហរណ៍អំពីមនុស្សធម្មជាតិវាអញ្ចឹងបុណ្យបាបស៊ីសងអែទ្វាមនុស្សកម្លាំងបុណ្យកម្លាំងបាបស៊ីសងទ្វាមនុស្សមែនដោយអាចារ្យថងយាមវានិយាយថាចូលបុណ្យតិចបានតិចចូលបុណ្យច្រើនបានច្រើនចូលបំពោងអាចារ្យថងយាមនោះទៅស្អប់បាឡាយួនប៉ិនស្រេចទឹកដាក់ជីអាបាឡាយួននោះអាចារ្យថងយាមវានិយាយអញ្ចឹងណារួចហើយយើងយកទៅដាក់បំពោងអានោះដឹងវានិយាយថាម៉េចទេអង្កាលពីមុនណាឪចង់ជីកបាល់ហោះដើរលេងស្រុកគេខ្ញុំគ្មានលទ្ធភាពក្រពេកដល់ពេលអញ្ចឹងឪក៏បញ្ជូនខ្ញុំឲ្យមកបួសព្រោះអីពីព្រោះគ្មានលទ្ធភាពចិញ្ចឹមកូនដល់ពេលឥឡូវនេះខ្ញុំបួសបួសយូរយូរទៅខ្ញុំមានសមត្ថភាពសំលុយហើយឲ្យឪខ្ញុំហ្នឹងអាចមានលទ្ធភាពនឹងជិះកប៉ាល់ហោះទៅលេងស្រុកគេបានស្រាប់តែឥឡូវហ្នឹងឪខ្ញុំហ្នឹងស្លាប់បាត់ទៅបងប្អូនកាលដំបូងដែរអត់មានឲ្យលុយឲ្យកូនរៀនផងហើយចូលមកក្នុងបួសយូរយូរទៅស្រាប់តែមានលុយទុកឲ្យឪទៅទៀតបងប្អូនពិចារណាមើលបងប្អូនទៅម្ពងអាចោថងយាមអញ្ចឹងអីសម័យបន្តិចមើលបងប្អូនមើលព្រះសម្មាសម្ពុទ្ធមើលលោកទេសនានឹងទេសអស់ដើម្បីកុំឲ្យយើងនឹងវាច្រឡំកុំឲ្យពួកអាចោថងយាមលើកក្រោយនឹងណាវាយកទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធទៅកេងចំណេញដូចរឿងនាងអណោជាអីហ្នឹងប្រពន្ធលោកប្រាប់មនោបពាំងកមាធម្មាកូនសេចក្ដីល្អឬបុណ្យនឹងណាមិនខិតនៅលើរបស់ខាងក្រៅទេកូនមនោបពាំងកមាធម្មាកូនវាខិតនៅឯទ្វាមនោកំឡាំងបុណ្យកំឡាំងបាបកូននៅឯទ្វាមនោតថាគតណាឧទាហរណ៍រឿងនាងការណងឲ្យកូនស្ដាប់កុំភ័យថាអ្នកក្រគ្មានលុយធ្វើបុណ្យកូនគាត់តាំងគុយមាត់ច្រកទ្វាហ្នឹងឃើញគេដើរទៅក្រពេកចង់ជួយគេមនោកូនបានបុណ្យឲ្យកូនបុព្វចេតនាកូនបុព្វចេតនាអាចារ្យថងយាមសប្ងៃវាមិនទេទេវានៅតែទេធ្វើបុណ្យជាមួយអ្នកមានសិលអញ្ចឹងអាណាគេមានសិលអញ្ចឹងអ្នកដឹកអញទៅវត្តណាដឹកតែម្ដងស្មើដឹកអ្នកអត់សិល1000ដងថ្ងៃគិតមើលមើលចំអាអ្នកគិតប្រយោជន៍ផ្ទាល់ខ្លួននឹងនិយាយពីលោកគ្រូណាជីឡានតម្លៃ200000ណាលោកគ្រូខ្ញុំសុំដូរលោកគ្រូយកឡានខ្ញុំ400000ស្មានតែស្រឡាញ់លោកគ្រូនោះហ៎វាចង់បានបន់ខ្លួនវាថាអាបោកវាត្រូវជាមួយនឹងអាមីបោកនោះវាត្រូវគ្នាហើយដាក់ទៅសឹបនៅនឹងវងវាបោកគ្នាច្រាស់ច្រាំពេញមនុងទៅសម័យខំវាសនាកើតឡើងហែងនោះនៅមិនស្រួលទេអង្ការពីមុនណាដូចអាងហែលទឹកអញ្ចឹងណារឿងប្រជាប្រដ្ឋខ្មែរល្ងងដូចអាងហែលទឹកមួយត្រជាក់អញ្ចឹងអូវាហែលស្រួលណាស់ដល់អញកើតមកចាក់ទឹកអាសិតចូលក្នុងអាងហើយហែលមានស្រួលណាស់ភាពល្ងងខ្លៅរបស់ប្រជាប្រដ្ឋវាបោកស្រួលណាស់ដល់ពេលឥឡូវខ្ញុំពយល់យូរយូរទៅបងប្អូនបន់បែបសាសនាចង់ស្ងាត់កឋិនឥឡូវឡើងកឋិនសាមគ្គីមនុស្សវាគិតប្រយោជន៍ផ្ទាល់ខ្លួនវាស្មានតែបានខ្លួនវាដល់ពេលឥឡូវដឹងថាវាមិនបានអញ្ចឹងវាអត់ទៅហ្មងដែលហៅថាបន់បងប្អូនគឺចេតនាចាក់កចេតនាដែលធ្វើដើម្បីបំរើមនោសញ្ចេតនារបស់ខ្លួនចំពោះអ្នកដទៃហើយមិនចាំបាច់តែនៅក្នុងពិធីសាសនាឡើយមិនឲ្យតែពិធីណាបុណ្យផ្កាទៅកឋិនទៅបុណ្យបច្ច័យបួនមិនចំទេក្នុងជីវិតរស់នៅប្រចាំថ្ងៃពួកមនោវាគិតអញ្ចឹងធម្មជាតិវាអញ្ចឹងពុទ្ធលោកត្រាស់ដឹងអញ្ចឹងហើយមនោនឹងហៅទៅចុតតិបដិសន្ធិសាជាថ្មីពេលងប់នឹងទៅចិត្តដាច់ខ្យល់ដោយយោសពមនោវាទៅទៀតហើយតែមនោល្អវាល្អហើយអញ្ចឹងដល់ពេលមនោវាដែរគិតរឿងថាអូអានេះបុណ្យខ្ញុំបិណ្ឌហេអានេះបុណ្យបច្ច័យ4វាអត់ដឹងទេយើងអាណិតអ្នកភូមិជួយអ្នកភូមិទៅអាណិតអាណាទៅអានឹងទៅ
ហើយកម្លាំងបន់វាស៊ីសងនៅលើកម្លាំងផ្លូវចិត្តមិនស៊ីសងលើកម្លាំងលុយទេដល់ពេលលោកទេសនាសប្ងៃចៅថងយាមថាលោកនឹងត្រូវទៀតធ្វើបន់តិចបានតិចធ្វើបន់ច្រើនបានច្រើនដល់ពេលអញ្ចឹងខ្ញុំមើលមើលថាចិត្តបច្ចរាគ្នាមកអញ្ចឹងកពីហ្នឹងហើយមួយនិយាយថាបន់បាបលើទ្វារមនោកម្លាំងបន់កម្លាំងបាបលើទ្វារមនោមួយទៀតនិយាយថាធ្វើបន់ជាមួយអ្នកមានសិលបានបន់ច្រើនដល់ពេលអញ្ចឹងថាអូពាក្យនេះមិនមែនមកពុទ្ធទេពាក្យនេះអាចោថងយាមដាក់ចូលមកនេះបងប្អូនណាបើបងប្អូនមើលអញ្ចឹងណាបងប្អូនទោះបីជាគេលក់របស់គីមីពេញផ្សារក៏ដោយប៉ុន្តែបងប្អូនមានប្រដាប់ឈុតទៅបងប្អូនទៅទិញអត់ចំរបស់គីមីទេអត់គេលក់របស់ដូចបន្លែអញ្ចឹងគីមីពេញផ្សារដល់ពេលយើងទៅទិញនឹងអាណាគីមីគីមីណាដល់ពេលយើងមានប្រដាប់ឆ្លងឆ្លោះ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 អូនេះអត់គីមីទេយកដល់ពេលមនុស្សវាអត់មានអីឆ្លោះលូកដៃយកលូកដៃយកចំខ្លះហើយកពីហ្នឹងណាគេថាអូនមើលយកទាំងអស់សុំទោសជួយបានទេមើលបើតើមានហេតុមានផលត្រឹមត្រូវអូខេនេះពាក្យពុទ្ធនេះពុទ្ធលោកប្រាប់ហ៎កុំជឿព្រោះកម្ពីចាំកូនពិចារណាឃើញមានហេតុមានផលត្រឹមត្រូវអាចទទួលយកបានអានឹងចាំកូនទទួលយកបើតាមផ្លូវយើងណាពុទ្ធលោកគង់នៅអាចៅហែងឆ្លាតអាចៅហែងអញ្ចឹងបានពួកចៅថងយាមបោកកាត់បានពុទ្ធបងប្អូនតាំងពីលោកគង់នៅរស់បងប្អូនមនុស្សមានសិលធម៌ណាបងប្អូនណាលោកខ្លាចខ្លួនលោកហ្នឹងហើយនឹងសាវៈរបស់លោកខ្លាយទៅជាតំនឹងរបស់អ្នកដតីអត់ធ្វើស្រែផងរកស៊ីអីផងខ្លាចទៅជាតំនឹងរបស់អ្នកដតីអញ្ចឹងបានលោកប្រញាប់នៅក្រោមដើមឈើនៅក្រោមដើមឈើខោអាវរុំខ្លួនហ្នឹងទៅរកសពុតណាដែលគេក្របខ្មោចបាំងស្គលគេយកខ្មោចទៅកប់យកអានឹងមកពួកយើងអ្នកអត់ប្រាថ្នាធំទេយកអានឹងមករុំខ្លួនទៅគេដេមិនដេទៅបងប្អូនប្រពុតលោកច្រើនប៉ណ្ណាណាដល់ឥឡូវសតដេក្លែងឡើងប៊ុនទេដេវិញអីណាក៏តោះស្បង់ចពើប្រមាណភ្នត់ប្រមាណអីណានៃវាតម្រូវឲ្យយើងធ្វើបពុតនេះដេចុះដេឡើងនឹងប៉ណ្ណាប្រមាណទេបងប្អូនម្ដាយមីងបពុតទៅណាពេលដែលម្ដាយបពុតស្លាប់ទៅណាអាពុកបពុតមិនយកប្អូនស្រីរបស់ម្ដាយបពុតហ្នឹងម្ដាយមីងបពុតទៅគ្រាន់តែឃើញបពុតស្រក់ទឹកភ្នែកបងប្អូនហេតុអីថាខូនច្បងតពោវាប៉ណ្ណាឈើនពេកណាបពុតផងស៊ីច្បងតពោយ៉ាងហ្នឹងបងប្អូនស្រាប់តែឡូវអូដេច្បងតពោសត្វតែប៉ណ្ណេះប៉ុនបានឡើងប៉ុណ្ណោះបងនិយាយអាអ្នកលក់ផ្សារហ្នឹងវាតម្រូវណាទិញអាច្បងនេះទៅច្បងនេះទៅបានឡើងធ្វើកឋិនអីណាបានអីអូយថាទៅបោកព្រះសម្មាសម្ពុទ្ធលោកមានសិលធម៌លោកបញ្ញត្តិខ្លួនលោកក៏លោកធ្វើអញ្ចឹងសាវៈរបស់លោកក៏លោកបញ្ញត្តិអញ្ចឹងនៅក្រុមដើមឈើទី1ទី2ធ្លាក់ស្បង់ចពោរុំកាយហ្នឹងរបស់គេក្របខ្មោចទៅបាំងកូលសុំគេយកមករបស់គេកវាត់ចោលរុំខ្លួនទៅដល់ពេលទី3បងប្អូនបិណ្ឌបាតបិណ្ឌបាតគ្រប់គ្នាបិណ្ឌបាតអត់ឲ្យនៅឆាន់វត្តទេអត់មានអ្នកណាស្ដាច់សង់ស្ដាច់អីឆាន់នឹងបិណ្ឌបាតដើម្បីអីដាក់មានអ្នកបិណ្ឌបាតស្មើសុំទានណាបងប្អូនអ្នកឯងធ្លាប់ជាស្ដាច់អ្នកឯងធ្លាប់ជាស្អីដល់បិណ្ឌបាតដល់សុំទានសុំដើម្បីអីកាត់អាសេចក្តីគេខ្មាស់ខ្មាស់គេណាសពថ្ងៃកឋិនកឋិនពេញវត្តបងប្អូនគ្រាន់តែប៉ុណ្ណឹងខុសវិន័យបាត់ហើយហើយមកចោតសតនាប្រសងចូលរួមនយោបាយខុសវិន័យចូលរួមនយោបាយជួយគេណាបើប្រសង LDP ហើយឯងកឋិនកឋិននៅវត្តហ្នឹងបិណ្ឌបាតទៀតសោតមើលខ្លឹងថាតើបានមកនឹងចំណីអាហារហ្នឹងល្មមមកពោះនៅល្មមភ្លាមគ្រប់គ្រប់ពឹបមកគ្រប់ពឹបអត់ឲ្យទុកដល់ស្អែកទេណាបងប្អូន
អត់មានទុកដល់ស្អែកស្អែកត្រូវតែបិណ្ឌបាតទៀតអត់មានតម្រូវទាល់តែសោះគេឲ្យអីយកនឹងគេឲ្យដលងយកដលងគេឲ្យអីយកនឹងបងប្អូនណាប៉ុណ្ណឹងហើយអត់ទាន់គ្រប់ទៀតណាព្រះសម្មាសម្ពុទ្ធត្រូវធ្វើឲ្យទៅគេវិញណាព្រោះយើងយករបស់គេដែរបិណ្ឌបាតហ្នឹងយករបស់គេត្រូវធ្វើឲ្យគេវិញត្រូវដើរពន្យល់សត្វទាំងអស់ហ្នឹងឲ្យយល់អំពីច្បាប់ធម្មជាតិដែលតថាគតត្រាស់ដឹងដើម្បីដូរយកបាយមកពេលហ្នឹងមកវិញសមហ៎គ្រូពង្រៀនណាប្រាក់ខែ100 200ដុល្លារនៅបាតកម្មតវ៉ាណាប្រពុតយកបាយតែមកពេលឯងសាវករបស់ព្រះអង្គណាសមហ៎ព្រះអង្គគិតសមហ៎ដល់ឥឡូវបងប្អូនហើយអ្នកឲ្យទៀនណាលហាមអ្នកឲ្យទៀនម្ចាស់ទៀនណាដល់អ្នកទទួលទៀនជីកឡានសិត100,000 200,000បងប្អូនហើយអាណាទៅធ្វើបុណ្យជាមួយអាឈួតអស់ហ្នឹងទៅទៅខ្ញុំមិនទៅទេមែនណាធ្លាក់នរកធ្លាក់ទៅដល់ពេលយើងអញ្ចឹងមានបានបាយយើងមានបានលុយយើងទៅច្រាស់អីអញឲ្យអ្នកក្រហែងថាំងឲ្យអ្នកក្រមិនបានបុណ្យអញដាច់ខ្វល់រឿងខ្លួនឯងមិនបានរបស់អញច្រាស់អត់សុំទោសមកកថឹងកថឹងបាយមកពេលសាច់អីក៏ជាងអញទៅទៀតសាច់គីឡូយ៉ាងតិច100គីឡូឡើងហើមស្ពីងបាយមកពេលពីពេលទៅរួចអត់បាយ3ពេលក៏ទៅមិនរួចមានបាយាធោបាយាកំប៉ុងឯណា ABC លាយណោះបានវាធំឯងក៏ធំយ៉ាងនោះបើប្រពុតលោកនៅគ្រាន់តែឃើញរៀងនឹងពឹបប្រពុតលោកថាងាប់ហើយអីក៏ដល់ថ្នាក់នឹងបាយមួយពេល2ពេលថោកអស់សំណាក់របស់តថាគតហើយប្រពុតលោកគង់នៅលោកមិនយកស្អីផងលោកប្រាប់ឲ្យប្រាប់ទៀតថាកុំយកស្អីមកឲ្យតថាគតតថាគតកូនស្ដាច់យកទេស្រាប់តែឥឡូវប្រពុតបរិណពានបាត់ហើយសល់តែថ្មយកមាសទៅដាក់ភ្លុកទៅភ្លុកទៅខ្ញុំថាបើប្រពុតលោកគង់នៅណាឧទាហរណ៍មានព្រលឹងមើលទៅអូកូនអញហើយទៅស្័យប្រសាទហើយអញផ្ដាំហើយផ្ដាំទៀតតាំងពីអញនៅរស់ថាមិនយកទេអញកូនស្ដាច់ស្រាប់តែឡូវលេងទៅទៀតបោជាផ្កាមាសបោជាអីសត្វតគ្រូធំធំដែលបងប្អូនជឿនឹងងំធ្វើផ្កាមាសផ្កាពេជ្រយកទៅបោជាខ្ញុំថាអើយសត្វឈួតនេះក៏វាឈួតវាពេញទឹកពេញដីអញ្ចឹងបងប្អូនខ្ញុំប្រហែលជាប់គុកដោយសាររឿងបងប្អូនហ្នឹងហើយជាប់គុកប្រជាប្រដ្ឋដេកហើមតាមផ្ទះទៀតមែនតែបាតកម្មឲ្យយើងហ្នឹងស្រួលដឹងគាត់ថាម៉េចអញប្រាប់ឲ្យប្រាប់ទៀតកូនឯងឃើញអត់អញថាកុំសម្ដីដូចខំវាសនាឡើយវាជាប់គុកឲ្យឃើញអត់អញ្ចឹងអញ្ចឹងបានខ្ញុំថាគ្មានអាណាងាប់ដើម្បីមីងពូទេបងប្អូនអត់មានទេអស់ហើយខ្ញុំចង់ក្រោយហើយពីព្រោះខ្ញុំហ្នឹងគេហៅមនុស្សគេហៅមនុស្សរកកន្លែងទៅបានអ្នកដែលគេមិនសប្បាយចិត្តនឹងជីវិតទៅបងប្អូនគេមានផ្លូវគេទៅងាប់បងប្អូនថាបានឯងចងកអញចង់រស់បាក់ពេកហើយបានឯងលោតស្ពានជួយច ਵਾ អញចង់រស់អញចង់ងាប់ខ្ញុំមិនណេះរស់មិនបានហើយងាប់មិនបានទៀតអត់មានផ្លូវទៅរស់មិនបានហើយងាប់មិនបានទៀតអញនេះងាប់ទៅនៅក្នុងចិត្តថាអូយអញតែងាប់ទៅហ่าបើជាប្រវត្តិនៅនឹងអាពួកចៅថងយាមនោះវាសបាយងាប់អូយបោកពួកទឹកពួកដីអញងាប់មិនកើតទេអញរស់មិនកើតហើយងាប់មិនកើតទៀតខ្ញុំសង្ហើយនេះដល់ពេលអញ្ចឹងទៅហើយអញទៅទីណាក់ទីណៃរឿងនឹងបើកកាយហ្មងបងប្អូនបងប្អូនណាអ្នកយល់តាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធចិត្តល្អណាស់ម្ចាស់ថ្លៃចិត្តល្អណាស់មិនដាច់គិតខ្លួនឯងទេមិនដាច់គិតខ្លួនឯងទេអានុងឲ្យចិត្តធរអានុងឲ្យចិត្តបន់អានុងឲ្យចិត្តដែលចុតិបដិសន្ធិនៅក្នុងទីខ្ពស់ឬហៅថាសុគតិភពអញ្ចឹងបែនគេសួរព្រះសម្មាសម្ពុទ្ធគេសួរថាពេលដែលសត្វស្លាប់មកវឹបមកវឹបទៅឧទាហរណ៍មកវិនាទីសត្វស្លាប់ប្រមាណសត្វស្លាប់ច្រើនច្រើនណាស់សួរតែមកវឹបហ្នឹងណាសត្វទៅនរកទៅអបាយភូមិហើយសត្វទៅឋានសួគ៌ណាច្រើនជាងប្រពុតលោកថាអើយអបាយភូមិនឹងនិយាយពីដូចរោមគោនិយាយពីសុគតិភពនឹងមួយមួយគេថាយេអ្នកធ្វើបុណ្យច្រើនណាស់
ពពុតព្រះអង្គធ្វើបន់ស្អីកូនចេតនាដើម្បីខ្លួនវានោះអ្នកដែលធ្វើត្រូវមួយមួយកូនមួយមួយឥឡូវឃើញមួយមួយមែនណាមួយមួយអាអ្នកមិនដែលគិតខ្លួនឯងបងប្អូនគិតតែគេណាចេតនាចង់ឲ្យអ្នកដតីបានសេចក្តីសុខដែរហើយថាបន់គឺអំពើដែលមានចេតនាធ្វើបំរើមនោសញ្ចេតនារបស់ខ្លួនចំពោះអ្នកដតីឃើញគេខ្វះណិតគេពេកឲ្យមនោសញ្ចេតនារបស់ខ្លួនចឹងពេញតួជាបន់មកបងប្អូនយូយូមានមួយបងប្អូនដល់ពេលយើងប៉ះធម៌របស់ព្រះសម្មាសម្ពុទ្ធយើងដឹងថាម៉ែឪបងប្អូនក្រុមគ្រួសារយើងជនជាទីស្រឡាញ់របស់យើងនៅឆ្ងាយផ្លូវនឹងណាស់ដល់ពេលអញ្ចឹងយើងនាំរឿងនឹងទៅប្រាប់គាត់បងប្អូនណាបានរបស់ឆ្ងាញ់នឹកក្រុមគ្រួសារមុនគេគំថាយើងព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយតម្រង់ណាតម្រង់ទៅប្រោះគ្រួសាររបស់ព្រះអង្គប៉ុន្តែទៅនឹងជួបគេតាមផ្លូវជាប្រោះបដាបដាទៅណាប៉ុន្តែនងមុនទៅកូនសពថ្ងៃអញ្ចឹងដែរបងប្អូនស្ដាប់យើងយល់វាទៅប្រោះម៉ែវាមុនបានរបស់ឆ្ងាញ់វាទៅម៉ែវាទៅដល់ម៉ែតោតម្រាយហែងឈួតតែខំវាស្នាធ្វើឲ្យឈួតលប់អស់ហើយបានអីក៏គាត់ឆ្ងល់ដែរថាអោកូនអញហើយអោបនឹងដើមទ្រូងរឿងអីវាចង់ឲ្យម៉ែលាយស្ដាប់ហេតុផលកូនបន្តិចមើលហេតុអីបានកូនអញវាច្រាស់ច្រាលយ៉ាងហ្នឹងបងប្អូនណាបើគាត់មានតែចិត្តប៉ុណ្ណឹងទ្វាក្បាលគាត់បើកស្ដាប់កូនបាត់ហើយដល់ពេលស្ដាប់កូនយល់អោកូនសំឡាញ់ហើយកូនអីក៏ល្អខ្លាំងម្ល៉េះបានរបស់ឆ្ងាញ់កូននឹកឃើញម៉ែមុនគេអត់ទេបងប្អូនជេរដាក់ទំនាយកូនទៅទៀតអញ្ចឹងបាទខ្ញុំនិយាយថាចិត្តគ្នាមែនបងប្អូនតែឆ្ងាយណាស់ចិត្តគ្នាមែនចុះម៉ែហើយកូនចិត្តគ្នាតែដូចចែកភពពីរផ្សេងគ្នាអញ្ចឹងដល់កន្លែងហ្នឹងនឹកឃើញដល់មេរៀនរបស់ព្រះសម្មាសម្ពុទ្ធបង្រៀនមនុស្សឲ្យប្រកាន់អរិយបទមួយមួយចំពោះស្ថានភាពមួយមួយបងប្អូនពពុទ្ធណាឲ្យតែពីណានាំយករឿងតណ្ហាយកមកប្រាប់ព្រះអង្គអញ្ញមគួចឲ្យព្រះអង្គមិនដែលដោះស្រាយរឿងតណ្ហារបស់មនុស្សឡើយបងបកដាក់ប្តីខ្ញុំមកវាដើរចោលផ្ទះអូយដើរចោលផ្ទះខ្ញុំធ្វើម៉េចក៏មិនមកវិញដែរតើបងធ្វើម៉េចដើម្បីឲ្យខ្ញុំដើម្បីឲ្យប្តីខ្ញុំចូលផ្ទះវិញបងជួយប្រាប់ខ្ញុំបន្តិចមើលខ្ញុំត្រូវធ្វើម៉េចឲ្យប្តីចូលផ្ទះវិញអូនេះតណ្ហាកថាកថាតណ្ហាប្តីនៅក្រៅខ្លួនចង់ទៅគ្រប់គ្រងរបស់ក្រៅខ្លួនអាហ្នឹងតណ្ហាមនុស្សសួរតែរឿងតណ្ហាចឹងបពុតលោកប្រាប់បានថានាងបើប្តីនាងដើរទៅក្រៅផ្ទះអញ្ចឹងនាងជាប្រពន្ធនាងគួរតែនិយាយប្រាប់ប្តីប៉ណ្ណេះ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 នាងគួរប្រកាន់អរិយបទប៉ណ្ណេះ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 បើសិនណាប្តីនឹងជាមនុស្សល្អប៉ុណ្ណឹងគឺវាមកវិញហើយក្មួយវាមកហើយកូនប៉ុន្តែបើកូនធ្វើប៉ុណ្ណឹងហើយវាមិនមកកូនទុកឲ្យធម្មជាតិរៀបរយទៅកុំអោនក្បាលទៅធ្វើលើសរឿងដែលមនសិការប្រាប់ថាយើងជាប្រពន្ធគួរតែធ្វើអូយបើគេមិនមកសោះឥឡូវយើងបោកខោស្លីបឲ្យគេផងអីផងហេអញមានអារម្មណ៍ថាមិនដូចពោះអ្វីខ្ញុំមិនកែខ្លួនខ្ញុំដើម្បីតម្រូវចិត្តអ្នកណាឡើយខ្ញុំអាចកែខ្លួនខ្ញុំបានតែក្នុងករណីដែលខ្ញុំមើលឃើញថាខ្លួនខ្ញុំខុសខ្ញុំមិនកែដើម្បីឲ្យគេមកកាន់ខ្ញុំឡើយតម្លៃរបស់យើងអញ្ចឹងបានប្រពុតលោកប្រាប់តែបើជួបស្ថានភាពអញ្ចឹងតើអ្នកត្រូវធ្វើម៉េចបើធ្វើប៉ុណ្ណឹងវារឿងវាត្រូវបានវាបានហើយបើវាអត់វាអត់ហើយមនុស្សខ្លះទៀតអត់ទេខ្ញុំចង់បានហ្មងខ្ញុំចង់បានធ្វើម៉េចឲ្យបានកថាអតនហាខំវាស្នាបយល់ម៉េចអំបីអរិយខ្មែរយល់ខ្ញុំថាជួយមិនបានខ្ញុំដឹងតែនិយាយប៉ុណ្ណឹងបើវាមានឧបនិស្ស័យវាស្ដាប់យល់បើអត់វាអត់តែប៉ុណ្ណឹងឲ្យខ្ញុំបថោកថែមនឹងអីលោកស្នាអីមិនបោគេបន្តិចខ្លះទៅជុលជុលបងអត់មានកែដើម្បីតម្រូវចិត្តណាទេបងកែតែក្នុងករណីដែលបងមើលឃើញថាបងខុសបងអត់មានកែ
ដើម្បីឲ្យគេមកគ្រប់គ្រងបងឡើយបងឥតបថោខ្លួនឯងឡើយបងមានតម្លៃផ្ទាល់ខ្លួនរបស់បងបងធ្វើអញ្ចឹងបើមើលល្អវាមកហើយបងប្អូនរឿងកថាតណ្ហាមួយព្រះសម្មាសម្ពុទ្ធឥតអាចដោះស្រាយរួចទេបពុតលោកគ្រាន់តែប្រាប់ថាបើក្នុងករណីបែបអញ្ចឹងអ្នកត្រូវធ្វើចេះជាប្រពន្ធក្នុងស្ថានភាពបែបហ្នឹងអ្នកប្រកាន់អាយ៉ាប៉ុនចេះបើរឿងហ្នឹងវាត្រូវកើតអាម៉េចវាកើតហើយបើរឿងហ្នឹងល្អដូចចិត្តអ្នកចង់អ្នកធ្វើតែប៉ុណ្្នឹងទៅវាល្អហើយបើវាមិនល្អទេគឺវាមិនល្អទេហើយធ្វើការឲ្យអស់លទ្ធភាពហើយឲ្យត្រឹមត្រូវរួចហើយទុកឲ្យធម្មជាតិនេះរៀបរយទៅខ្ញុំសូមបញ្ចប់ញ៉ាំរំគ្រាចុងក្រោយបងខ្ញុំតបនេះសូមគុណ